الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. أعوذ بالله من الشيطان الرجيم. ونفخ في الصور فصعق من في السماوات ومن في الأرض إلا من شاء الله ثم نفخ فيه أخرى فإذا هم قيام ينظرون. وأشرقت الأرض بنور ربها ووضع الكتاب وجيء بالنبيين والشهداء وقضي بينهم بالحق وهم لا يظلمون. لمطاقم في تفسير القرآن السنخاب Nekanong Surah Az-Zumar Pi ayat di Haqsa Prambay Da Allah Subhanahu Wa Ta'ala Bani Mututha Wa nufiqa fi suri Fa sa'iqa man fi samawati Wa man fi al-ard Illa man sha'allah Thumma nufiqa fihi ukhra Fa idahum qiyamu yanzurun. Minita Nekedal Sangkala Triban Kiklum ជាលើកដំបូងនៅពេលនោះគឺអ្នកនៅលើមេឃជាច្រើនជាន់នៅផែនដីគឺស្លាប់ទាំងអស់លើកលែងតែអ្នកដែលអល់ឡោះសុបាណូតាឡាចង់ហើយក្រោយមកគឺគេផ្លុំសង្ឃឡានោះជាលើកទី2នៅពេលនោះអ្នកដែលបានស្លាប់ទាំងអស់គឺក្រោយពីគុណរបស់ពួកគេក្រោយពីផ្លូវរបស់ពួកគេរងចាំមើលការជំនុំជម្រះប្តីពីអល់ឡោះសុបាណូតាឡានៅក្នុងអាយ៉ាននេះវាជាប្រាប់ថាការព្រមត្រែការព្រមសង្កលានៅពេលថ្ងៃកិយាមិតមកដល់គឺមានពីរដងការព្រមលើកទី1គឺបំផ្លាញអ្វីៗទាំងអស់នៅពេលដែលមឡាអ៊ីកាព្រមសង្កលាលើកដំបូងព្រមត្រែលើកទី1នោះអ្វីៗទាំងអស់នៅលើផែនដីនេះគឺអន្តរាយទាំងអស់ស្លាប់ទាំងអស់អញ្ចឹងនៅពេលដែលសម្លេងសង្កលាត្រូវបានផ្លុំឡើងសម្លេងគឺកាន់តែខ្លាំងឡើងខ្លាំងឡើងហើយសម្លេងនេះគឺឡើងទៅដល់ណាអ្នកនៅទីកន្លែងនោះគឺស្លាប់ទាំងអស់អញ្ចឹងសម្លេងនៅពេលដែលវារាដាលពេញផែនដីអ្នកនៅលើផែនដីទាំងអស់នោះគឺស្លាប់ទាំងមនុស្សទាំងយន្តទាំងសត្វគ្រប់ប្រភេទស្លាប់ទាំងអស់សម្បីតត្រីនៅក្នុងសមុទ្រក៏អត់សល់ដែររហូតដល់សម្លេងនេះកាន់តែឡើងទៅលើទៅដល់លើមេឃម្លេះកាន់ទៅលើមេឃក៏ស្លាប់រហូតដល់ចុងមកចប់គឺម្លេះកាត់ក៏ស្លាប់ដែរនៅសល់តែជីប្រាអែលមីកាអែលអ៊ីស្រាហ្វែលហើយនឹងម៉ាឡាគុលម៉ោតមានន័យថាអ្នកដែលស្លាប់ក្រោយគេក្នុងចំណោមបណ្ដាមឡាអ៊ីកាតគឺអ្នកទាំងនោះក្រោយពីនោះគឺស្លាប់ទាំងអស់ពេលនោះអល់ឡោះសុបាសួរម៉ាឡាគុលម៉ោតថានរណានៅសល់ខ្លះម៉ាឡាគុលម៉ោតក៏បានជម្រាបប្រាប់អល់ឡោះសុបាពីអ្នកដែលនៅសល់ពេលនោះអល់ឡោះក៏ប្រើម៉ាឡាគុលម៉ោតឲ្យដោះហូតជីវិតអ្នកដែលនៅសល់ទាំងអស់ហើយក្រោយមកទៀតសួរម៉ាឡាគុលម៉ោតថានរណានៅសល់មលគុលមោថានៅសល់តកតម្នាក់ឯងទេពេលនោះអល់ឡោះក៏បញ្ជាទៅកាន់មលគុលមោថាចូលនៅឯងស្លាប់ចុះនៅពេលនោះមលគុលមោក៏ស្លាប់ពេលនោះមានន័យថាជាទីបញ្ចប់នៃទុនយារបស់យើងជាទីបញ្ចប់នៃទុនយារបស់យើងអ្វីៗទាំងអស់គឺត្រូវអន្តរាយទាំងអស់អ្វីៗទាំងអស់គឺត្រូវអន្តរាយទាំងអស់ចេកាព្រមសង្កលាលើទី1គឺគេឲ្យឈ្មោះថានបខសុតនបខអសាគឺការផ្លុំដើម្បីឆក់យកជីវិតអ្វីៗទាំងអស់នៅលើផែនដីនេះចិត្តគ្មាននរណាម្នាក់អាចទ្រាំនឹងសម្លេងសង្កលានេះបានទេគឺថាកាលណាសម្លេងនេះទៅដល់កន្លែងណាគឺស្លាប់សម្បីតែម្លេះកាត់ហើយក្រោយមកអឡោះបញ្ជាក់ប្រាប់ថាទុំមនុហ្វីខហ្វីហ៊ីអ៊ូខ្រាហ្វៃដាហ៊ុមកៀយ៉ាមយ៉ាងហ្គូរុនក្រោយមកគឺគេផ្លុំសង្កលាជាលើកទី2ការផ្លុំលើកទី2នេះគឺដើម្បីឲ្យរស់ឡើងវិញនៅអ្នកដែលបានស្លាប់ទាំងឡាយ
chừng nữa đang được nấu củ bốt tương lai bây giờ lên sang cả lai được kỳ tiên ấy cứ cụ con rùa riêng mình chỉ vật là người Allah sau đó tôi cụ con rùa riêng mình chỉ vật là người trao kỳ củ bố mà vĩnh rung chăm ca chỉ muốn chỉ ra đây thì Allah subhanahu wa ta'ala chừng riêng slap hai nửa riêng rùa là người trao kỳ slap chỉ vua Allah subhanahu wa ta'ala cứ chỉ riêng đá người sửa một phần cứ chỉ riêng là người sửa một phần nước cây mối là biết sao loài sẽ làm anh ta sát ta dương ai nơi ri ri đừng nét mắt tuần gia tiết gia đừng bày cao cả nát phê đào nét đập rôm sang cả lá cứ cùng công tài ao ba triêm lại cả nát sẽ đáp bát đồng chia bị Allah xuống lá cứ rung chạm tại bát đồng chia cứ mặc đó còn được rôm tại một đầu mình ta nét đập rôm sang cả lá Malaikat Allah sudah ada bentuk kekuat Tom Sangkala kekuat ban awan kebal kekuat tak jawab nung Sangkala nung try dah Allah sudah ban trim sebab kuat rung jam dapat benci kuat kuat nung kuat benci modal pena dah kutai kerana dah nung tapi ni kekuat ban trim lek kena hai Nabi Prabha kuat ban trim lek kena nung kongkap lom hai bila kita kai kiamat tu cet modal hai mana yuti kai kiamat cet modal hai cuman ni kita dương từ học nghĩa cứ trời tiêm là cái nãy ai ban lo bữa sáng làm bài tập chụp nâng Allah Subhanahu wa Taala Allah ban nhiều thứ tha và u phiệt kulo nafsim ma amilat Allah sau đó ban nhiều thứ tha và shraqat al ardu bi nuri rabbiha và udi al kitab wa jia bin nabiyyin wa shuhada wa qudiya bainahum bil haq wa qudiya bainahum bil haq wa hum la yuzlamun nơi cái khi mà nơi cái đàn Allah subhanahu wa ta'ala chắc mong đồng mây chứng nụ chứng rẻ Allah phát thả Ashraqatil ardu bi nuri rabbiha đây tiếng mũ cứ miên phần lưu cô phênh đau phần lưu hai phần lưu nó chênh mong vì nó cứ chênh mong ổng phí mệt chá vào vì cứ mong vì Allah subhanahu wa ta'ala nơi cái đàn Allah bằng hai khuôn nơi cái khi mà đồng mây chứng nụ chứng rẻ nơi nó cứ phán đây tiếng mũ cứ miên phần lưu bình phán đây tại một đầu ô thì ai kỳ chắc nơi bên lúc cứ kế ban đo nơi bình chi cầm nát tra sản ra một cục rụp bình chi nó kêu bình chi api ama là khót và xa nơi không tồn nhớ và di ở bên nabi yin và suhada hai nơi bên lúc kế có ban mô mô nơi bà đa nabi tương lai hai nơi nạc thua xa xây tương lai và khu bìa bay na hùng bình hắc hai kế xâm rạch ở đây là viên khu kế đòi trăm trời và hôm là dục là môn khu kế kế mặt trời kế thứ ai dục thì khó mặt trời kế bằng phiên xâm rạch bằng tích mình thấy thà nè là thưa là ổ cứ tụi vô là ổ bà khó mình bắt bóng xâm rạch bằng tích hay nè là thưa là trọ kế mình bắt thay ba bà kèm lưu có tế ở đây là có tụi vô là cứ chì tụi vô là có bán xa nè không tụi vô chân cá vì thì chạy cái đây vì Allah xâm rạch bằng tay kia mà nó cứ chì cá vì nịch cháy đã cố phên tới đời kiếp dựa thịt khoa của Phật cư chí ca vì nịch cháy đã cố phên tới đời kiếp dựa thịt khoa của Phật chứng nước ngay kia mắt thì kênh tha mà nó cao kì khổ vốt mà vĩnh cứ khót tới tới cửa lại chìm nụ chìm rẻ làm bây thật tuôn ca cách đấy khi Allah subhanahu wa ta'ala hay lúc bên Allah bà mẹ chạy prạp ta và hú phiyat kullu nafsim ma aminat wa huwa a'lamu bima yaf'alun nên anh ta và khôn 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 nè đào vừa từ vừa là ó cứ có ban từ tour ban ca top slow bình lên thì nên không tuần nhà rút tha tuần nhà thì mình mang chiếc cái lái top slow thì chiếc cái lái vừa hai được cái sẽ đáp tới chiếc cái lái đáp top slow thế khi cha nè class thì mình đâu là ó chỉ nè vừa nữa mà xa lại còn ta chúng ta có được luôn nên không tuần nhà thì mình ca lồng ba Allah sana chúng ta có cái cro chúng ta có chịu cái cha nó có lồng ba xem nên chúng ngư cứ các bạn nhà xem xin vị trí nó thông ra là không được nhớ vị trí cái lái xa là bỏ là mấy xa là bỏ iman có
ដើម្បីអល្លាហ៍ស្រឡាញ់ជំរុញរសារគាត់ដើម្បីអល្លាហ៍ស្រឡាញ់លើករំកើងឋានៈគាត់នៅក្នុងសុគតិរបស់អល្លាហ៍ស៊ូហានូវតាឡាអញ្ចឹងអ្នកដែលមានអ៊ីម៉ានជាមួយអល្លាហ៍ស្រឡាញ់គាត់នឹងទទួលបានការតបស្នងពេញលេញពីអល្លាហ៍ស៊ូហានូវតាឡានៅទង្វើល្អរបស់គាត់នៅថ្ងៃដែលគាត់ជួបនឹងអល្លាហ៍ស៊ូហានូវតាឡាជាមួយនឹងការតបស្នងដល់អល្លាហ៍ដល់គាត់នៅក្នុងគុណនេះចំណែកអ្នកដែលកាហ្វីររាល់ទង្វើល្អដែលគាត់សាងអល្លាហ៍ស្រឡាញ់តបស្នងដល់គាត់នៅក្នុងគុណនេះទាំងអស់ហើយនៅក្រៅពេលរកស្រាប់គឺគាត់មានទង្វើល្អសរសើរទៀតនៅពេលគាត់ជួបនឹងអល់ឡោះស៊ុបហានាហូវតាឡាវស៊ីកលឡាឌីនកាហ្វារូអ៊ីឡាជាហានមាហ្សូមារ៉ាហតតាអ៊ីដាជាអ៊ូហាហ្វូទីហាត់អប៊ូអាបូហាវកាលលាហុមកាសនាទូហាអាឡមយាតីគុំរុសុលុមមីនគុំយាតលូនអាឡៃគុំអាយាតរ៉ាប់ឌីគុំវយុនធីរូនគុំលិកាយោមីគុំហាដាقالوا بلى ولكن حقت كلمة العذاب على الكافرين الله برأتها وصيق الذين كفروا إلى جهنم زمراء نبينو كيكي ننكاين ننوم ودا نعدى الكافر تنلاي تكن جهنم جيلا كنا كروم كروم جيلا كنا كون كون من إتا نعدى الكافر نعطوا بشانو الله صلى الله عليه وسلم كبين قد بجو تكنام جهنم تنبون تنبون لكي كيامت حتى اذا جاءوها فتحت ابوابها لو قال فقط دال جهنم ان رو جهنم كي كو باك في جهنم دبي فقط وقال لهم خزنتها لبنو ملائكات ان ثاي رسا جهنم نو ملائكات ان ثاي رسا جهنم نو بان سو قطا الم ياتيكم رسول منكم تا كنا نكن دنيا ادمين رسول ما دكنوم بونه صوت ايات ايات របស់អល់ឡោះស្បានតាឡាជាម្ចាស់របស់ពួកអ្នកប្រាប់ពួកអ្នកទេឬហើយអត់មានរសល់ពមានពួកអ្នកអំពីឋានៈរូបនេះទេឬអត់មានរសល់ពមានពួកអ្នកអំពីការជួបរបស់ពួកអ្នកនៅថ្ងៃនេះទេឬមានថាអត់មានរសល់ពមានពួកអ្នកអំពីឋានៈរូបចានណាំដែលពួកអ្នកជួបនៅថ្ងៃនេះទេឬកាលូបាឡាពេលនោះអ្នកដែលត្រូវគេវាងបញ្ចូលចានណាំនោះនិយាយថាពិតប្រាកដណាស់គឺមានរសល់មកដល់ក្នុងពួកយើងហើយមកប្រាប់ពួកយើងហើយសូត្រអាយត់អាយត់របស់អល់ឡោះសូឡាជាម្ចាស់ប្រាប់ពួកយើងហើយប៉ុន្តែពួកយើងបានប្រឆាំងពួកយើងបានបដិសេធពួកយើងមិនទទួលយកវ៉ាឡាគិនហាក់បតកាលីមាតុលអាដាបីអលកាហ្វីរីនប៉ុន្តែប៉ុណ្ណោះពាក្យតនកម្មគឺត្រូវទៅលើអ្នកដែលកាហ្វីរទាំងឡាយមានន័យថាដោយសារពួកយើងប្រឆាំងនឹងហើយពេលថ្ងៃនេះពួកយើងត្រូវចូលឋាននរកចាហានមដោយអ្វីដែលអល់ឡោះសុផានុទលាបានសន្យាមេថាមេការសួរថាហេតុអីបានជាពួកអ្នកបដាយខ្លួនឲ្យត្រាក់ចូលក្នុងចហានិមនៅក្នុងទុនយ៉ាអត់មានអ្នកដឹកនាំត្រូវផ្លូវល្អអត់មានអសលមកដឹកនាំពួកអ្នកអត់មានអសលសូត្រអាយត៍អាយត៍របស់អល់ឡោះសាឡាប្រាប់ពួកអ្នកអត់មានអសលពមានពួកអ្នកអវិចហានិមទេឬពួកគាត់និយាយថាមានហើយប៉ុន្តែពួកខ្ញុំកាលនៅក្នុងទុនយ៉ាគឺអត់ជាតាមពួកខ្ញុំប្រឆាំងអញ្ចឹងថ្ងៃនេះគឺជាថ្ងៃដែលពួកខ្ញុំត្រូវទទួលការតបស្នងដោយអ្វីដែលអល់ឡោះសុផានតាឡាបានសន្យាقيل ادخلوا ابواب جهنم خالدين فيها فبئس مثوى المتكبرين لبينو كي ក៏និយាយទៅកាន់អ្នកដែលត្រូវចូលឋានរូបទាំងអស់នោះថា ادخلوا ابواب جهنم خالدين فيها ចូលគណចូលពី جهنم ទាំងនេះគណនឹងត្រូវឋិតនៅទីនោះជាអមតៈ فبئس مثوى المتكبرين ហើយកន្លែងស្នាក់នៅកន្លែងវត្តឡោះរបស់អ្នកតកបូតអេងអាងទាំងឡាយគឺអត្រក់បំផុតមានកន្លែងណាមួយដែលអត្រក់ជាងឋានរូបឋានណាំទីហើយវាជាកន្លែងដែលអល់ឡោះសុលារៀបចំសម្រាប់អ្នកដែលប្រឆាំងនឹងអល់ឡោះសុផានុទលាជាកន្លែងដែលអល់ឡោះសុលារៀបចំសម្រាប់អ្នកដែលតកបូតការតកបូតដែលធំធេងបំផុតគឺការមិនទទួលយកការពិតដល់អល់ឡោះសុលារបានដល់ឲ្យការបដិសេធរសូលរបស់អល់ឡោះសុបហានុទលាការបដិសេធកុរអានរបស់អល់ឡោះសុបហានុទលាការមិនជឿជាមួយអល់ឡោះសុបហានុទលាការបដិសេធនៅប្រការត្រឹមត្រូវមកពីអល់ឡោះសុបហានុទលានេះត្រូវបានចាត់ទុកថាជាការតកបោតដែលមានលក្ខណៈទំទេយបំផុតអល់ឡោះប្រាប់ថាអត់មានកន្លែងណាអក្រក់ជាងកន្លែងសម្រាប់អ្នកដែលតកបោតនឹងទៀតទេអ្នកដែលប្រឆាំងនឹងអល់ឡោះប្រឆាំងនឹងរសូលអត់ជឿជាមួយគីតាបរបស់អល់ឡោះសុបហានុទលាប្រឆាំងមកនោះទេចឹងវាជាកន្លែងអក្រក់បំផុតនេះជាលទ្ធផលចុងក្រោយសម្រាប់អ្នកដែលបរិស័ទសម្រាប់អ្នកដែលប្រឆាំងសម្រាប់អ្នកដែលមិនជឿត
tam awai da rasul ban nom mok chumnai na da mien iman chibu allah subhanahu wa taala na da chiu tam allah prab tha mai wasiqal ladina taqaw rabbahum ila al jannati zumara mini tha ke nom ne da ka phaj bachar wa ku ke te kan thang su chi la kana krom krom wasiqal ladina taqaw rabbahum ila al jannati zumara chen ne da ka phaj allah subhanahu wa taala ko ke da nom ku kot ប៉ុន្តែមិនមែនដឹកនាំទៅរកជាហានាំទេដឹកនាំទៅរកខាងសួគ៌របស់អល់ឡោះសុផានូតាឡាជាលក្ខណៈទាំងក្រុមទាំងក្រុមទាំងវងទាំងវងហើយការដឹកនាំទៅគឺប្រកបដោយភាពទន់ភ្លន់វាខុសពីអ្នកដែលការពៀតដែលការកែនទៅគឺមានលក្ខណៈគម្រោះគម្រើយមានលក្ខណៈគប់មានលក្ខណៈខ្លាំងខ្លាមានលក្ខណៈហិង្សាដោយសារពួកគាត់ជាអ្នកដើរសាងទូអក្រក់ចំណែកអ្នកដែលមានអ៊ីម៉ានវិញគឺការដឹកនាំទៅរកខាងសួគ៌របស់អល់ឡោះសុផានូតាឡាគឺប្រកបដោយភាពល្អប្រសើរ hatta idha ja'uha futihat hatta idha ja'uha wa futihat abwabuha wa qala lahum khazanatuha salamun alaykum tibatum fadkhuluha qalidin លោកពេដាល់ពួកគាត់ទៅដល់មានថាលោកពេដាល់ពួកគាត់ទៅដល់ខាងសួរគេបើកទ្វារខាងសួរទាំងអស់គឺស្វាគមន៍ពួកគាត់នៅពេលនោះអ្នកដែលនៅថែរក្សាឋានសួគ៌នៃបណ្ដាមឡាអ៊ីកាទាំងឡាយបាននិយាយអបអរទៅកាន់គាត់ថាសាឡាមុនអាឡៃគុមមានថាជីវសុខសាន្តគឺបានកើតមានសម្រាប់ពួកអ្នកហើយទីពុំពួកអ្នកបានធ្វើល្អកាលពួកអ្នករស់នៅក្នុងទុនយាហើយទៅគូលូហាខាលីឌីនចូលពួកអ្នកចូលទៅក្នុងឋានសួគ៌នេះហើយស្នាក់នៅទីនោះជាអមតៈចុះយើងឃើញថាលទ្ធផលចុងក្រោយរបស់អ្នកដែលកើតការជាមួយអល់ឡោះសុផានូតាឡាគឺការរស់នៅក្នុងខាងសួគ៌ជាអមតៈហើយក្នុងខាងសួគ៌ដូចនៅក្នុងអាយត្តមុនដែលយើងបានសិក្សារួចគឺលែងមានប្រការអាក្រក់សំបីតែបន្តិចការឈឺចាប់សំបីតែបន្តិចក៏អាចកើតមានដែរសម្រាប់អ្នកនៅក្នុងខាងសួគ៌ការអន់ចិត្តសំបីតែបន្តិចក៏អាចកើតមានដែរសម្រាប់អ្នកនៅក្នុងខាងសួគ៌ពាក្យពេចន៍ដែលមិនល្អគឺគាត់មិនស្ដាប់ឮទេនៅក្នុងខាងសួគ៌របស់អល់ឡោះសុលាពាក្យពេចន៍ដែលប៉ះពាល់ដល់គាត់គឺគាត់មិនស្ដាប់ឮទេពាក្យពេចន៍ដែលគាត់មិនចង់ស្ដាប់គឺគាត់មិនស្ដាប់ឮទេនៅក្នុងខាងសួគ៌របស់អល់ឡោះសុលាមានន័យថាវាជាភាពល្អប្រសើរដែលមានលក្ខណៈពេញលេញហើយលទ្ធផលដូចនោះបានមកពីអីគេដោយសារទង្វើល្អដែលពួកគាត់បានសាងនៅក្នុងទុនាអញ្ចឹងលទ្ធផលនៃថ្ងៃនោះគឺដោយសារទង្វើរបស់គាត់នៅថ្ងៃនេះដោយដែលអ្នកដែលធ្វើទង្វើអាក្រក់ដោយមឡៃកាត់បញ្ជូនគាត់ទៅក្នុងឋានរូបចានំគឺដោយសារទង្វើអាក្រក់ដែលពួកគាត់បានសាងកាលពួកគាត់នោះនៅក្នុងទុនយាវកាលុលហាំឌូលីឡាហ៊ីលឡាឌីសដកណាវ៉ាដាវ៉ោអូរថណាលអរដនតបវអូមីនាលជនណាទីហៃធូនាសាហ្វានិអ្មអាជរុលអាមីលីនអឡោះប្រាប់ថាអ្នកដែលចូលខាងសួរទាំងឡាយអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសូឡាដែលចូលខាងសួរទាំងឡាយពួកគាត់និយាយថាអលហាំឌូលីឡាមានថារាល់ការសរសើរទាំងឡាយរាល់ការថ្លែងអំណរគុណទាំងឡាយគឺចំពោះអល់ឡោះជាម្ចាស់អល់ឡាឌីសដកណាវ៉ាដាអ្នកដែលបំពេញកិច្ចសន្យារបស់ទ្រង់ជាមួយពួកយើងមានថានៅក្នុងទុនយាគេសន្យាយ៉ាងច្បាស់ថាអ្នកដែលធ្វើល្អនឹងទទួលបានផលល្អអ្នកដែលធ្វើអាក្រក់នឹងទទួលបានផលអាក្រក់ហើយថ្ងៃនោះពួកគាត់ទទួលបានពិតដូចអ្វីដែលអល់ឡោះសន្យាហើយដូច្នេះគឺពួកគាត់ថ្លែងអំណរគុណជាមួយអល់ឡោះសុផានូតាឡាហើយពួកគាត់ថ្លែងអំណរគុណដោយសារអីគេអល់ឡោះបានខាងសួរឲ្យគាត់វ៉ោរថណាលអរដនតបវអូមីនាលជនណាទីហៃធូនាសាអល់ឡោះបានផ្ដល់មរតកឲ្យយើងផ្ដល់ឲ្យពួកយើងនៅឋានសួគ៌ដែលពួកយើងហើយរស់នៅក្នុងឋានសួគ៌នេះផ្លាស់ប្ដូរទីកន្លែងតាមក្តីប្រាថ្នារបស់ពួកយើងបញ្ញាមអាជរុលអាមីលីនមានន័យថាការតបស្នងសម្រាប់អ្នកដែលធ្វើល្អគឺល្អប្រសើរបំផុតអ្នកដែលធ្វើនៅអាម៉ាសាឡេដើម្បីស្វែងរកការរីកការពេញចិត្តពីអល់ឡោះសុលាការតបស្នងគឺអបសារឧបត្តិពីអល់ឡោះសុផានៅហូតអល់អល់ឡោះបានមានបន្ទូលទៀតថាវតរលមឡាអ៊ីកាតហាហ្វីណមីនហោលិលអរស៊យុសបិហ៊ូនបិហាំឌីរ៉ប់ប៊ីហ៊ីមវកូឌីយ៉ាបៃណហ៊ុមប៊ីលហាក់វកីលលហាំឌូលីឡាហ៊ីរ៉ប់ប៊ីលអាឡាមីនមានថាអ្នកនឹងមើលឃើញមឡាអ៊ីកាតគឺនៅជុំវិញអារ៉ាសតស្បេះបញ្ជាក់ពីភាពស្អាតស្អំបញ្ជាក់ពីភាពបរិសុទ្ធរបស់អល់ឡោះសុផានូតាឡានឹងការសរសើរទៅជាមួយអល់ឡោះសុផានូតាឡាជាម្ចាស់របស់ពួកគេវកូឌីយ៉ាបៃណហ៊ុមប៊ីលហាក់
อันนี้ไงนู่คือเกวินิชัยระเบียงภูเก็ตดาวยศทอได้ตรมตรายุมพอดวักตีลัลฮัมดุลิลลาฮิร็อบบิลอาลามีนอันนี้ไงนู่คือเกลิเยตารอลกาสัสซาตั้งหลายคือจุมบุอัลลอฮ์ที่มุจจาในอิปุกเตงูเจ้าเคยท่าเนี่ยในคำทางสวรรค์ว่าอัลลอฮ์สุบันตะเลคือก็ทราบว่าคนได้ชิมว่าอัลลอฮ์สุบฮานุตะเลให้บรรดาเมลัยกาตว่าอัลลอฮ์สุบันตะเลในตัสบะห์ในกาตุสาได้ชิมว่าอัลลอฮ์สุบฮานุตะเลให้ได้เกิดกิยามะห์ที่ไงดาลหนึ่งมีนแค่วิริชัยก็ได้ประกอบประกอบยึดทอประกอบประกอบตรมตรัยข้อคีเอาไว้ได้มีในครั้งดุนยาจนการเนี่ยสร้างตัวกราดในครั้งดุนยาก็ได้ยึดครูในครั้งดุนยาและสร้างกิมันตั้งวิถีตัวกราดมาก่อนประธานในใจในช่วงนั้นอัลลอฮ์สุบฮานะฮูวะตะอาลาคือเจียดไงดาลการฟัดนั่งเตรียมต่างต่างให้มีเนื้อสาวตัวกระนามุยอายุรุ่นตัวลายในจิบุมุกอัลลอฮ์สุบฮานะฮูวะตะอาลาเจนิจีอายัดจำครายในสุราอัลซุมาร์ยูบานดาลอายัดจำครายในสุราอัลซุมาร์ในขณะกรรมที่ครั้งอินชาอัลลอฮ์ยังจะตามสุราไม่หมดที่ وصلّى الله على نبينا محمد وعلى آله وصحبه أجمعين سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك. Terima kasih untuk jam salat waktu ini.